ដូច្នេះជំការទៅយើងទៅទិញថ្នាំលាងផ្លើមថ្នាំជួយផ្លើមឲ្យវាអស់ជាតិពុលអីហ្នឹងយើងមិនថែមទាំងទៅជួយផ្លើមវាអាចបង្កើននៅបន្ទុកឲ្យផ្លើមទៀតបើសិនជាជំការទៅយើងទិញថ្នាំជំការទៅគេផ្សាយពាណិជ្ជកម្មវាបោកប្រាស់អញ្ចឹងទៅធ្វើឲ្យផ្លើមរបស់យើងវាកាន់តែចាក់សាំងលើភ្លើងថែមទៅទៀតក្នុងការប្រើប្រាស់ថ្នាំគួរតែពិភាក្សាជាមួយនឹងវេជ្ជបណ្ឌិតដើម្បីឲ្យដឹងថាតើថ្នាំនឹងពេលដែលយើងពិសាព្យាបាលជំងឺចេះតើវាប៉ះពាល់ទៅដល់ថ្លើមឬក៏អត់បញ្ហាដែលគេថាតើយើងត្រូវធ្វើយ៉ាងម៉េចដើម្បីថែរក្សាថ្លើមយើងនឹងឲ្យបានមានសុខភាពល្អតើយើងធ្វើយ៉ាងម៉េចដើម្បីកាត់បន្ថយចិត្តពលចេញពីក្នុងថ្លើមរបស់យើងបាទនៅក្នុងសម័យកាលនេះគឺជាសម័យកាលដែលបងប្អូនលក់ផលិតផលអនឡាញច្រើនណាស់ហើយផលិតផលទាំងនោះគេតែងតែថាអូមានថ្នាំនេះបង្ការក្នុងការលាងថ្លើមក្នុងការសម្អាតថ្លើមក្នុងការសម្អាតជាតិពុលក្នុងថ្លើមក្នុងការដែលធ្វើឲ្យបំបត្តិជាតិពុលនៅក្នុងរាងកាយជួយឲ្យថ្លើមនឹងល្អអញ្ចឹងចុះអញ្ចឹងណាអានឹងគឺជាការផ្សាយពាណិជ្ជកម្មរបស់បងប្អូនដែលអាចនិយាយថាផលិតផលអនឡាញហ្នឹងហើយប៉ុន្តែបងប្អូនត្រូវគិតត្រូវចាំអញ្ចឹងក្នុងថ្លើមរបស់យើងវាអត់មានជាតិពុលទេថ្លើមតួនាទីថ្លើមរបស់យើងគឺជាអ្នកដែលបញ្ចេញជាតិពុលចោលត្រូវចាំអញ្ចឹងណាជាអ្នកបញ្ចេញជាតិពុលចោលហើយសួរថាអ្នកណាជាអ្នកបង្កើតជាតិពុលឲ្យខ្លួនយើងអ្នកណាដែលជាអ្នកបង្កើតជាតិពុលឲ្យខ្លួនយើងយើងត្រូវរកដើមចំនៃការនៃមូលហេតុអ្នកណាដែលជាអ្នកបង្កើតជាតិពុលឲ្យថ្លើមយើងមិនវាមកពីប្រភពណាខ្ញុំនិយាយដល់ចំណុចហ្នឹងបងប្អូនដឹងថាអ្នកណាជាអ្នកបង្កើតនៅជាតិពុលឲ្យរាងកាយរបស់យើងហ្នឹងមែនទេគឺដោយសារតាមមាត់របស់យើងហ្នឹងយើងនឹងឲ្យច្រកមួយនឹងឲ្យដែលជាច្រកមួយដែលវាបញ្ជូននៃចិត្តពលឲ្យរាងកាយរបស់យើងឲ្យផ្សោមរបស់យើងហើយយើងទៅប្រថ្នាំឯណាដើម្បីបំបត្តិចិត្តពលនៅក្នុងផ្សោមរបស់យើងផ្សោមរបស់យើងតួនាទីរបស់វាគឺជាអ្នកបំបត្តិចិត្តពលជាអ្នកសម្អាតចិត្តពលពេលដែលយើងញ៉ាំចំណីអាហារកោសិកាដែលងាប់នៅក្នុងរាងកាយរបស់យើងគឺថារាងកាយរបស់យើងវាបញ្ជូនចូលទៅក្នុងឈាមបញ្ជូនចូលមកផ្សោមគឺថាវាដោះស្រាយបញ្ជូនចេញមកដើម្បីជាកាកសំណល់ចេញមកក្រៅផ្លើមគឺជាមេដាដៃ100ក្នុងការធ្វើការក្នុងរាងកាយរបស់យើងដូច្នេះផ្លើមមិនមែនជាអ្នកបង្កើតជាតិពុលទេផ្លើមមិនមែនជាជំរុកជាតិពុលទេគ្រាន់តែផ្លើមជាអ្នកបញ្ចេញជាតិពុលចោលបំលែងជាតិពុលចោលហើយជាតិពុលនឹងវាមកតាមណាគឺតាមយើងជាអ្នកហូបចំណីអាហារចូលទៅដូច្នេះហាក់បើសិនជាបងប្អូនចេះថែរក្សាថ្លើមយើងមិនបាច់ទៅជួយថ្លើមដើម្បីបំបត្តិចិត្តពុលក្នុងថ្លើមទេយើងជួយតែគុំតែបន្ថែមចិត្តពុលទៅឲ្យថ្លើមទៅបានហើយអានឹងជារឿងមួយគ្រប់គ្រាន់សម្រាប់ថ្លើមហើយថ្លើមវាលើកដៃចេះអរគុណច្រើនហើយលោកព្រះម្ចាស់ហើយមិនបាច់មកជួយខ្ញុំទេអ្នកឯងគុំតែយកតែសម្រាប់ចាក់មកលើខ្ញុំមកបានហើយមិនបាច់ទៅខំទិញថ្នាំយកមកដើម្បីឲ្យខ្ញុំនឹងបាត់ចិត្តពុលទេអ្នកឯងទេជាអ្នកយកភ្លើងមកដុតខ្ញុំហើយចិត្តឲ្យខ្ញុំជួយខ្ញុំយកមកប្រលត់ភ្លើងឲ្យខ្ញុំហ្នឹងយ៉ាងម៉េច
គឺដោយសារយើងនឹងហើយដែលជាអ្នកបង្កើតនៅចិត្តពលឲ្យថ្លើមអញ្ចឹងជាសរុបមកថ្លើមគឺមានល្អមែនតើថ្លើមគឺជាកោសិកាមួយជាគ្រឿងក្នុងមួយរាងកាយរបស់យើងធំបំផុតក្នុងរាងកាយហើយមានតួនាទីច្រើនបំផុតនៅក្នុងរាងកាយរបស់យើងថ្លើមគឺជាភ្នាក់ងារមួយធ្វើការដោយស្ងាត់ស្ងៀមគ្រប់បែបយ៉ាងទាំងអស់ហើយកុំភ្លេចថាថ្លើមបើសិនជាយើងខូចថ្លើមហើយគឺថាភាគរយនៃការរស់ហ្នឹងគឺថាមានតិចបំផុតទៅបីវិជ្ជាវិជ្ជាសាស្ត្របច្ចុប្បន្ននេះរីកចម្រើនដល់ប៉ុណ្ណឹងអាចធ្វើការផ្លាស់ប្ដូរថ្លើមអញ្ចឹងបានមែនប៉ុន្តែមិនទាន់ប្រកាសថាបាន 100% នៃការជោគជ័យទេហ្នឹងហើយជាផ្សេងបងប្អូនដែលធ្លាប់ស្គាល់អ្នកដែលគឺមានលុយទៅដូរថ្លើមដូរអីហ្នឹងគាត់រស់បានក្នុងរយៈពេលតែប្រហែលរយៈពេលខ្លីហ្នឹងក៏គាត់លាចាកលោកទៅហើយដូច្នេះថ្លើមពិបាកក្នុងការផ្លាស់ប្ដូរណាស់ហ្នឹងអញ្ចឹងយើងទាំងអស់គ្នាយើងគួរតែធ្វើយ៉ាងម៉េចដើម្បីថែរក្សាថ្លើមយើងឲ្យមានសុខភាពល្អអាហ្នឹងដែលជាសញ្ញាសួរយើងជាអ្នកកាត់បន្ថយមិនមែនទៅទិញហើយកាលណាដែលយើងទៅទិញថ្នាំដែលគេផ្សាយពាណិជ្ជកម្មថាជួយលាងថ្លើមលាងអីចឹងណាយើងត្រូវចាំថាគ្រប់ប្រភេទថ្នាំដែលយើងញ៉ាំចូលទៅវាត្រូវការឆ្លងកាត់ថ្លើមថ្លើមនឹងហើយដែលជាភ្នាក់ងារសម្រាប់បំលែងថ្នាំទៅបីថ្នាំដែលយើងប្រើក្នុងការព្យាបាលជំងឺឬក៏ឲ្យផ្សេងៗថ្នាំវីតាមីនឯផ្សេងៗទាំងអស់ពេលដែលយើងញ៉ាំចូលទៅមួយផ្នែកច្រើនគឺទៅវាឆ្លងកាត់ថ្លើមវាជាអ្នកបែងចែកយកឲ្យកាកសំណល់ដែលយើងញ៉ាំពិសាចូលទៅហ្នឹងអាជីតគីមីហ្នឹងថ្លើមជាអ្នកគ្នាខំបញ្ជូនចេញមកខាងក្រៅដូច្នេះជំការទៅយើងទៅទិញថ្នាំលាងថ្លើមថ្នាំជួយថ្លើមឲ្យវាអស់ជាតិពុលអីហ្នឹងយើងមិនថែមទាំងតែជួយថ្លើមវាអាចបង្កើននៅបន្ទុកឲ្យថ្លើមទៀតបើសិនជាជំការទៅយើងទិញថ្នាំជំការទៅគេផ្សាយពាណិជ្ជកម្មវាបោកប្រាស់អញ្ចឹងទៅធ្វើឲ្យថ្លើមរបស់យើងវាកាន់តែចាក់សាំងលើភ្លើងថែមទៅទៀតអញ្ចឹងខ្ញុំនិយាយនេះខ្ញុំគ្រាន់តែចង់លើកទឹកចិត្តឲ្យបងប្អូនថាថ្លើមវាមិនទៀមទីឲ្យយើងបំបត្តិចិត្តពលឲ្យវាទេវាគ្រាន់តែលើកដៃសុំឲ្យយើងកុំបន្ថែមចិត្តពលឲ្យវាទៅវាអរគុណហើយថ្លើមទោះបីវានៅតែ 25% ក៏វាអាចមានទូនាទីវាខំនឹងបង្កើតកោសិកាដោយខ្លួនឯងដើម្បីគេថា recover ដើម្បីត្រឡប់មកភាពដើមវិញដែរថ្លើមវាកោសិការបស់វានឹងគឺថាអូតូម៉ាទិកខ្លាំងល្អមែនតើដូច្នេះយើងមិនបាច់ទៅជួយវាអីក្រៅពីយើងកុំទៅបន្តចិត្តពលទៅឲ្យវាទៅបានហើយតាមរយៈនៃការប្រើប្រាស់នៅចំណីអាហារទី1គ្រឿងសូរាគ្រឿងដែលគ្រឿងសវឹងអកុលនឹងហើយដែលជាដើមចំដែលធ្វើឲ្យថ្លើមនឹងបន្ទុកថ្លើមនឹងធ្វើការច្រើនការដែលញ៉ាំស្គរច្រើនការដែលញ៉ាំខ្លាញ់ច្រើនក៏ជាបន្ទុកមួយឲ្យថ្លើមដែរក្នុងការដែលថ្លើមនឹងធ្វើការវិច្ឆ័យធ្វើការបំលែងពីស្គរទៅខ្លាញ់ពីខ្លាញ់មកស្គរត្រូវដោះស្រាយគ្រប់បែបយ៉ាងទាំងអស់នឹងហើយដែលជាបន្ទុកដូច្នេះបងប្អូនដែលញ៉ាំនៅចំណីអាហារដែលខ្ញុំនិយាយខាងលើចិត្តស្គរជាមួយចិត្តខ្លាញ់នឹងជាបន្ទុកមួយឲ្យថ្លើមនឹងហើយដូច្នេះបងប្អូនបើស្រឡាញ់ថ្លើមយើងគួរតែគិតឡើងវិញកាត់បន្ថយទាំងអស់ហ្នឹងគ្រឿងស្រវឹងអកុលយើងត្រូវតែកាត់បន្ថយជាពិសេសក្នុងការប្រើប្រាស់ថ្នាំគួរតែពិភាក្សាជាមួយនឹងវេជ្ជបណ្ឌិតដើម្បីឲ្យដឹងថាតើថ្នាំនឹងពេលដែលយើងពិសាព្យាបាលជំងឺចេះតើវាប៉ះពាល់ទៅដល់ថ្លើមឬក៏អត់ជួបលោកឱសថការីដើម្បីធ្វើការពិភាក្សាព្រោះថ្នាំនីមួយ
វាអាចឆ្លងកាត់ទី1វាឆ្លងកាត់កលៀនទី2ឆ្លងកាត់ផ្លើមដែលវារំលាយទៅរាងកាយរបស់យើងហ្នឹងដូច្នេះតើថ្នាំមួយណាដែលប៉ះពាល់ទៅកលៀនថ្នាំមួយណាដែលប៉ះពាល់ទៅផ្លើមបើសិនជាយើងស្រឡាញ់ផ្លើមរបស់យើងយើងគួរតែកុំបិទផ្នែកប្រាថ្នាំដោយអត់មានការពិភាក្សាជាមួយនឹងវេជ្ជបណ្ឌិតនឹងហើយដែលជាដើមចំដែលយើងចាក់សាំងលើភ្លើងដែលធ្វើឲ្យខ្លាំងរបស់យើងនេះដូច្នេះបើស្រឡាញ់ខ្លាំងយើងគួរតែអញ្ចឹងត្រូវកាត់បន្ថយហើយជាមួយនឹងត្រូវញ៉ាំនៅចំណីអាហារណាដែលមានអូមេហ្គា3ច្រើនហើយជាមួយនឹងយើងគួរតែចំណីអាហារដែលយើងប្រើយើងញ៉ាំនឹងដូចខ្ញុំនិយាយអញ្ចឹងជាតិស្ករជាតិខ្លាញ់កាត់បន្ថយបន្ថែមនៅសារជាតិណាដែលវាមានប្រភេទខ្លាញ់ធម្មជាតិខ្លាញ់អូមេហ្គា3ដែលមានអូមេហ្គា3ដូចជាខ្លាញ់ត្រីឬក៏ប្រភេទផ្លែឈើបើសិនផ្លែឈើសួរថាប្រភេទផ្លែឈើមួយណាដែលមានជម្រើសល្អជាងគេគឺផ្លែប៊ឺប្រភេទប៊ឺណាបើសិនជាបងប្អូនក្នុងម្នាក់ញ៉ាំបានមួយផ្លែរៀងរាល់ថ្ងៃគឺថាជួយបានអានឹងសម្រួលផ្លើមរបស់យើងនឹងបានល្អណាឲ្យកោសិកាផ្លើមរបស់យើងនឹងវាដឹកនឹងរបស់បានល្អហ្នឹងហើយហើយកាត់បន្ថយនៃការចាស់រិចរិលហ្នឹងហើយអង់ទីអុកស៊ីដិនណាហ្នឹងហើយហើយជាមួយនឹងជៀសវាងក្នុងការញ៉ាំនៅចំណីអាហារណាដែលវាមានជាតិពុលច្រើនដូច្នេះជាតិពុលហ្នឹងនៅក្នុងជាតិគេហៅថាបរតដែលជាជាតិពុលមួយដែលពិបាកក្នុងការផ្លើមនឹងមកបញ្ជូនចេញមកក្រៅណាគឺប្រភេទបរិវត្តនឹងជាពិសេសគឺបងប្អូនដែលញ៉ាំនៅចំណីអាហារដែលបើសិននៅអូស្ត្រាលីប្រភេទគេហៅថា deep sea fish ប្រភេទត្រីដែលវានៅត្រីទឹកជ្រៅណាត្រីដែលប្រភេទត្រីធំធំប្រភេទអាត្រីដែលនៅទឹកជ្រៅនឹងយើងក៏មិនគួរញ៉ាំច្រើនដែរប្រភេទត្រីដែលដូចជាពួកប្រភេទខតណាខតវាមានmorocod វាមិនមែន morocod ទេcod fish ប្រភេទត្រីទឹកសាបហ្នឹង cod ហ្នឹងវាមានច្រើនហ្នឹងនៅទឹកជ្រៅហ្នឹងក្នុងត្រីហ្នឹងវាមានជាតិបរិវត្តនៅក្នុងសាច់ត្រីហ្នឹងច្រើនហើយយើងអត់ដឹងទេពេលដែលយើងញ៉ាំចូលទៅយើងរាងកាយរបស់យើងវាស្រូបយកprotein ពីជាតិសាច់ត្រីហ្នឹងគឺល្អហើយប៉ុន្តែនៅក្នុងត្រីហ្នឹងវាមានជាតិបរិវត្តនៅហ្នឹងអាចិតបរិវត្តនឹងហើយដែលចូលទៅក្នុងរាងកាយរបស់យើងនឹងគឺថារອບខែរាងកាយរបស់យើងនឹងដើម្បីបញ្ជូនវាចេញមកនឹងគឺពិបាកហើយបើសិនជាអញ្ចឹងវាបង្កើនអាចិតពុលក្នុងថ្លើមរបស់យើងវាកាន់តែច្រើនបរិវត្តនៅក្នុងថ្លើមរបស់យើងច្រើនណាហ្នឹងហើយដូច្នេះយើងគួរតែកាត់បន្ថយកុំញ៉ាំច្រើនពេកប្រភេទត្រីតែទឹកជ្រៅនឹងយើងញ៉ាំម្ដងមួយកាលវាអូខេកុំញ៉ាំជាប្រចាំច្រើនពេកអានឹងគ្រោះណាបាទហើយជាមួយនឹងបើសិនជាចង់ឲ្យសុខភាពផ្លើមបានល្អតាមអ្នកវិទ្យាសាស្ត្រគេថាយើងគួរតែញ៉ាំខ្ទឹមសបានជាប្រចាំក្នុងមួយថ្ងៃអញ្ចឹងប្រហែល2 3ខ្ទឹមទៅណាប៉ុន្តែខ្ទឹមសហ្នឹងវាមានផលប្រយោជន៍ច្រើនណាធ្វើឲ្យផ្លើមរបស់យើងហ្នឹងគេថាប្រឆាំងនឹងការចាស់រិចរិលរបស់កោសិកាផ្លើមហើយធ្វើឲ្យថែមទាំងសម្រួលឲ្យកោសិកាផ្លើមយើងបានល្អហើយមួយទៀតលាមៀតផងយើងហ្នឹងលាមៀតហ្នឹងគឺថាគឺក៏ល្អដែរអាចសម្រួលឲ្យកោសិកាផ្លើមវាមិនមែនកាត់បន្ថយជាតិពុលផ្លើមទេណាវាគ្រាន់តែជួយសម្រួលឲ្យកោសិកាផ្លើមរបស់យើងហ្នឹងវារីករួមរបស់បានល្អវាធ្វើការសកម្មបានល្អមានប្រសិទ្ធភាពជាងមុនហ្នឹងហើយវាមិនមែនយកជាតិពុលចេញពីផ្លើមអីទេណាកុំយល់ច្រឡំហ្នឹងហើយបើយើងនិយាយទៅកាលណាផ្លើមសុខភាពល្អ
ខ្លាំងធ្វើការបំដែងចិត្តពលចេញដែលយើងក្រោយពីយើងញ៉ាំចំណេះហាប៉ុន្តែបានដល់ចំនួនណាមួយទេបើស្អីយើងញ៉ាំច្រើនវាក៏ធ្វើការហត់ក្នុងរយៈកាលមួយវានឹងអាចទៅជាបញ្ហាក្រឹមថ្លើមមហារីកថ្លើមខ្លាញ់ក្នុងថ្លើមអានឹងហើយដែលជាដើមចំធ្វើឲ្យថ្លើមហ្នឹងវាគ្រោះថ្នាក់ដូច្នេះអឺសរុបមកគឺថាយើងមិនអាចអឺនេះទេអឺមិនមែនយកចិត្តពលឲ្យចេញពីថ្លើមទេយើងគ្រាន់តែគុំបន្ថែមចិត្តពលឲ្យថ្លើមទៅបានហើយតាមរយៈវិធីដែលនេះហ្នឹងយើងគួរតែប្រើខ្លាញ់ធញ្ញជាតិគុំប្រើខ្លាញ់សັດច្រើនពេកគុំឲ្យសបោចិត្តខ្លាញ់លើសចិត្តខ្លាញ់ដូចខ្ញុំនិយាយខាងលើហើយជាមួយនឹងអឺអាការដែលហូបនៅបន្លែឃ្យូឲ្យបានច្រើនហ្នឹងហើយឲ្យជួយហើយហ្នឹងហើយជួយឲ្យសុខភាពល្អថ្លើមហ្នឹងគឺថាធ្វើការបានល្អហ្នឹងហើយហើយត្រូវចាំថាសុរាគឺថាជាដើមជាប់មួយដែលធ្វើឲ្យខូចនៅកោសិកាថ្លើមធ្វើឲ្យកោសិកាថ្លើមរបស់យើងហ្នឹងវាព្រោះថាក្នុងស្រាហ្នឹងគឺថាមានជាតិពុលច្រើនណាស់ហើយជាតិពុលហ្នឹងស្រាវាចង់បំលែងជាតិពុលហ្នឹងចេញមករាងកាយចេញមកខាងក្រៅបានហ្នឹងគឺថាខ្លាំងត្រូវធ្វើការខ្លាំងណាស់ដើម្បីបំពេញចិត្តពលចេញមកអញ្ចឹងបើសិនជាយើងមានស្រាយើងញ៉ាំជាប្រចាំច្រើនច្រើនគឺថាមកសវឹងមកទូមកទូរៀងរាល់ចុងសប្តាហ៍នឹងទូទូអញ្ចឹងគឺថាប្រឈមនឹងខ្លាំងនឹងហើយហ្នឹងហើយដូច្នេះបញ្ហាហ្នឹងយើងគួរតែកាត់បន្ថយក្នុងការសេពសារហ្នឹងប៉ុន្តែសួរថាអញ្ចឹងយើងគួរតែកុំញ៉ាំស្រាតំងឬក៏យ៉ាងម៉េចចំពោះស្រាតាមអ្នកវិទ្យាសាស្ត្របាននិយាយថាត្រឹម1កែវបើស្រាក្រហមណាត្រឹម1កែវក្នុង1ថ្ងៃវា doesn't hurt anyone វាមិនធ្វើឲ្យយើងនឹងផ្នែកមួយណាដែលប៉ះពាល់ឈឺអីទេហ្នឹងហើយបើសិនជាបងប្អូនចង់ពិសាក៏មិនអត់មិនបានគោពិសាបានក្នុង1ថ្ងៃហ្នឹង1កែវស្រាក្រហមអញ្ចឹងទៅអាហ្នឹងអូខេគ្រាន់តែកំដរជីវិតហ្នឹងហើយបើសិនជានេះទេវាក៏អត់គូវាមិនហូបគូមិនផត់អត់គូវាមិនស្គមអាហ្នឹងក៏យើងមិនបាច់គូបានដែរហ្នឹងហើយដូច្នេះរឿងដែលសំខាន់មួយទៀតដើម្បីថែរក្សាសុខភាពថ្លើមឲ្យបានល្អបងប្អូនទឹកគឺជាភ្នាក់ងារមួយដែលជួយថ្លើមសំខាន់បំផុតទឹកហ្នឹងទឹកហ្នឹងបងប្អូនគួរតែពិសាទឹកឲ្យបានជាប្រចាំក្នុងមួយថ្ងៃយ៉ាងហោចណាស់ត្រឹម2លីត្រក្នុងមួយថ្ងៃហ្នឹងហើយទឹកហ្នឹងដែលធ្វើឲ្យថ្លើមរបស់យើងហ្នឹងវាបញ្ចេញជាតិពុលវាធ្វើការបានល្អធ្វើឲ្យថ្លើមរបស់យើងហ្នឹងមានសុខភាពល្អបាទអូខេដូច្នេះការដែលថែរក្សាថ្លើមហ្នឹងបងប្អូនគួរតែមួយទៀតគួរតែទៅជួបវេជ្ជបណ្ឌិតបើនៅអូស្ត្រាលីយើង3ខែម្ដងឬក៏អត់មានបញ្ហាអីទេ6ខែម្ដងយើងទៅជួបវេជ្ជបណ្ឌិតតែងយើងគួរតែសំណុំពរវេជ្ជបណ្ឌិតធ្វើការពិនិត្យទៅសុំទៅពិនិត្យឈាមមើលតួនាទីថ្លើមតើថ្លើមរបស់យើងហ្នឹងតើវាមានអង់ស៊ីមថ្លើមរបស់យើងវាមានកើនឡើងឬក៏អត់ឬក៏មានបញ្ហាអីនៅក្នុងថ្លើមរបស់យើងឬក៏អត់អញ្ចឹងដើម្បីយើងធ្វើការតាមដានជាប្រចាំតើថ្លើមយើងនឹងក្នុងថ្លើមយើងនឹងវាមានខ្លាញ់នៅក្នុងថ្លើមឬក៏អត់បើសិនជាមានយើងគួរតែត្រូវធ្វើយ៉ាងម៉េចពិភាក្សាជាមួយវិជ្ជាបណ្ឌិតដើម្បីដោះស្រាយឲ្យបានទាន់ពេលវេលាកុំឲ្យដល់ដំណាក់កាលមួយថា too late ណាហ្នឹងហើយសារទៅជួបវិជ្ជាបណ្ឌិតសិនវិជ្ជាបណ្ឌិតសើលើកចេញមកវិជ្ជាបណ្ឌិតឲ្យលើកដៃ
ប៉ុណ្ណឹងមេដៃប៉ុណ្ណឹងមកខំមកអញញឹមញែមណាចង់បញ្ចប់អសួរចាំដិតថាអញ្ចឹងល្អហើយចាំដិតថាល្អអីឥឡូវផ្លាំវាក្រឹមណាវាទៅសល់ប៉ុណ្ណឹងមេដៃណាផ្លាំណាយប៉ុណ្ណឹងដល់ដំណាក់កាលមួយគឺអឺធូលេតណាបាទដូច្នេះអឺសង្ឃឹមថាក្រោយពីបងប្អូនទស្សនានៅវីដេអូក្នុងរាត្រីនេះអឺក៏សង្ឃឹមថាបងប្អូនមានចំណេះដឹងតិចតួចផ្នែកការចែករំលែករបស់ខ្ញុំនឹងហើយក៏សង្ឃឹមថាបងប្អូននឹងបន្តថែរក្សាសុខភាពរបស់យើងដើម្បីខ្លួនយើងដើម្បីគ្រួសារយើងនិងដើម្បីកូនចៅរបស់យើងហ្នឹងហើយអូខេអឺខ្ញុំក៏សូមបញ្ចប់ប្រធានបទត្រឹមប៉ុណ្ណេះចុះហើយមិនដឹងជាមានបងប្អូនមានសំណួរសួរអីឬក៏យ៉ាងម៉េចដែរអឺខ្ញុំអឺក៏សូមអនុញ្ញាតអានខមមិនបន្តិចមើលបើសិនបងប្អូនមានសំណួរអីសួរមកចាស់អឺអ្វីដែលឆ្លើយបានឆ្លើយឆ្លើយបានសួរថាសូមប្រាប់ថាអត់ឆ្លើយអត់បានហ្នឹងហើយអត់ប្រហែលហ្នឹងហើយអឺខ្ញុំប្រាប់បងប្អូនតើអ្វីដែលខ្ញុំចេះទេហ្នឹងហើយអរគុណណា